បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាលោកស្រីហ៊ុនស៊ីណាតឡាយវីដេអូនិយាយពីលោកយុនមីនថាបាននៅស្រុកថៃវិញគឺគេដាក់គុកបាត់ហើយបាទតាមព័ត៌មាននិងរឿងរ៉ាវបន្តមានអត្ថន័យយ៉ាងណាសូមបងប្អូនពុកម៉ែចាំស្ដាប់នឹងទស្សនាទាំងអស់គ្នារំលឹកឡើងវិញបន្តិចថាការបាក់រលំអគារកម្ពស់7ជាន់កាលពីវេលាម៉ោង 7:05 ទីភ្លឺថ្ងៃទី22ខែមិថុនាឆ្នាំ2019បានបណ្ដាលធ្វើឲ្យកម្មករបម្រើការក្នុងការដ្ឋានតបានទទួលរងរបួសនិងស្លាប់ជាច្រើនអ្នកដោយដែលប្រិយមិត្តបានដឹងបានលឺរួចមកហើយដោយឡែកទន្ទឹមនឹងនេះរឿងដែលកំពុងតែធ្វើឲ្យអ្នកលេងបណ្ដាញសង្គមចាប់បារម្ភខ្លាំងនោះគឺថាអាយឧត្តមយុនមីនក៏បានស្នើសុំទៅសម្ដេចតេជោហ៊ុនសែនដើម្បីលាលែងពីតំណែងជាអភិបាលខេត្តព្រះសីហនុដើម្បីទទួលខុសត្រូវក្នុងឧបទ្ទវហេតុនេះព្រោះឧបទ្ទវហេតុដ៏រន្ធត់នេះបានកើតឡើងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដែលបណ្ដាលធ្វើឲ្យមានរឿងសោកនាដកម្មនេះកើតឡើងជាក់ស្ដែងនៅមុននេះបន្តិចបើយោងតាមប្រភពព័ត៌មានពីលោកជំទាវហ៊ុនស៊ីណាតបានឡាយវីដេអូនិយាយរឿងការលាលែងពីតំណែងរបស់លោកជំទាវនិងអាយឧត្តមយុនមីនយ៉ាងដូចនេះថាបាទបាទដូចនេះសូមបងប្អូនទស្សនាវីដេអូរបស់លោកជំទាវទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកពីបញ្ហា
ដែលខ្ញុំដាក់ចំណងជើងនឹងប្រធានអត្តបទប្រធានថានៅអត្តបទនេះអញ្ចឹងករណីដែលកន្លងហើយនឹងប្រមាណថ្ងៃដែលមានបញ្ហាកើតឡើងនៅទីក្រុងកំពង់សោមនៅទីក្រុងកំពង់សោមនេះគឺមានបញ្ហាកើតឡើងឬបញ្ហាបាក់អាគារហើយបាក់អាគារមានស្លាប់មនុស្សនឹងមានស្លាប់មនុស្សមានរបួសហើយអាដាមយុនមីនគាត់លាលែងពីតំណែងអញ្ចឹងមានបងប្អូនខ្លះគាត់លើកឡើងពីបញ្ហាតាយុនមីនគាត់លាលែងពីតំណែងនេះគឺជាបរិសទី1ដែលអ្នកទី1ថ្នាក់ដឹកនាំទី1នៅប្រទេសកម្ពុជាលាលែងពីតំណែងខ្លួនខ្ញុំនេះក៏អត់បានចាប់ផ្លឹករឿងបញ្ហាខ្លួនខ្ញុំរឿងលាលែងទេប៉ុន្តែក៏មានបងប្អូនមួយចំនួនគាត់លើកគាត់ទៅសើរើរឿងបញ្ហាខ្ញុំលាលែងពីតំណែងប៉ុន្តែតំណែងរបស់ខ្ញុំនិងតំណែងឯកឧត្តមយុនមីនគឺវា different គឺវាផ្សេងពីគ្នាតំណែងឯកឧត្តមយុនមីនដែលគាត់មានឧបតហេតុកើតឡើងគឺស្រាប់មនុស្សផងរបួសមនុស្សផងជារឿងគាត់នៅប្រទេសគេវិញណាយើងក្បែរថៃគេខ្ញុំទៅប្រទេសថៃនៅប្រទេសថៃបាក់អាគារស្រុតអាគារគឺចាប់គុកប៉ុន្តែប្រទេសយើងគឺតាយុនមីនរួចខ្លួនក៏មិនដឹងរឿងយ៉ាងម៉េចមិនដឹងខ្ញុំអត់ដឹងទេប៉ុន្តែរឿងដែលយកខ្ញុំមកប្រៀបជាមួយតាយុនមីនគឺវាខុសតែផ្សេងពីគ្នាខុសផ្សេងពីគ្នាត្រង់ថាខ្ញុំលាលែងដោយសារខ្ញុំអត់មានកំហុសអ្វីទេការលាលែងរបស់ខ្ញុំគឺខ្ញុំគ្មានកំហុសទេប៉ុន្តែឆន្ទៈរបស់ខ្ញុំដែលអាចខ្ញុំមិនអាចដោះស្រាយជូររៀបបាននៅបញ្ហាដីធ្លីណាខ្ញុំលាលែងពេលនោះខ្ញុំលាលែងនេះគឺអបមែនទាំងអនពួកគាត់អប្រមខ្ញុំទៀតថាខ្ញុំនៅកម្លាំងជួយគាត់បានច្រើនអីចេះខ្ញុំមាននីតិវិធីគឺដាក់សុខភាពដើម្បីជំរុញឲ្យឧបមែនអនគាត់ដាច់ខាតត្រូវតែជួយខ្ញុំដើម្បីបញ្ចប់លេខការលាលែងនិងជួយខ្ញុំដើម្បីឲ្យខ្ញុំបានលាលែងពីតំណែងនេះអញ្ចឹងកលោតាយុនមីនរឿងផ្សេងដែលស្លាប់មនុស្សរាប់ច្រើនណាស់ហើយជាង20នាក់23នាក់និងលពុះជាង28នាក់ស្លាប់26លពុះចំពោះបុគ្គលខ្ញុំគឺបេះដូងរះខ្ញុំដែលខ្ញុំប៉ះជាមួយអង្គការខ្ញុំមិនបាច់និយាយថាអង្គការណាទេនៅក្នុងទឹកដីកំពង់ស្ពឺគឺគេហៅថាអង្គការបើឈាមខ្ញុំមិនពេកញែកថាអង្គការណាទេបងប្អូនយល់ឡើយដូច្នេះក្រោយពីយុគមិញនេះគឺខ្ញុំអត់បានគេទេដោយសារអីគឺមានបងប្អូនឆាតមកច្រើនថារឿងខ្ញុំអ្នកបងប្អូនទាំងអស់កូនក្មួយទាំងអស់ដែលយកខ្ញុំទៅចុះពីមោទនភាពពីឆន្ទៈរបស់ខ្ញុំជាស្ត្រីមួយដែលលះបង់តួនាទីដ៏ខ្ពស់មិនអាចដែលពិបាករកនេះមួយហើយទៅប្រៀបធៀបជាមួយតាយុនមីនខ្ញុំថាតាយុនមីនគាត់តួនាទីគាត់និងភារកិច្ចគាត់គឺគាត់បានគេថាមានស្លាប់ទៅគ
ខ្ញុំនិយាយដែរតែប៉ុន្តែខ្ញុំអត់មានទេហើយរឿងមួយទៀតក៏បកស្រាយថ្ងៃហ្នឹងឲ្យបានបងប្អូនកូនមួយទាំងអស់បានយល់អំពីបញ្ហាដែលខ្លួនខ្ញុំធ្វើមកកន្លងហើយដែលបានគេហៅថាអ្នកដែលអ៊ុយ90បកែលៀបពណ៌នៅប្រទេសអាមេរិកច្រើនហើយខ្ញុំចរៈនារីយួនសូម្បីតែខ្ញុំទៅដល់ប្រទេសអាមេរិកក៏ហាមឃាត់ឲ្យប្រជាជននៅប្រទេសអាមេរិកប្រុងខ្លួនក៏ចរៈនារីយួនទៅហើយដែលបានមេដៃមេដៃមាសដែលប្រទេសវៀតណាមឲ្យខ្ញុំនេះខ្ញុំសូមលើកហេតុផលថ្ងៃនេះដើម្បីឲ្យបងប្អូនបាត់មន្ទិលសង្ស័យលើការមេដៃមេដៃប្រទេសវៀតណាមដែលឲ្យខ្ញុំនេះគឺជាមេដៃដែលគាត់និយាយថាมันងាយមានកម្មាភិបាលណាដែលហ៊ានលះបង់តួនាទីរបស់ខ្លួនដែលដោះស្រាយជូនគ្នាមិនបានទេអញ្ចឹងគាត់ធ្វើមេដៃឲ្យខ្ញុំអានេះនិយាយការពិតតែពួកម៉ាក់ខ្ញុំមកខ្ញុំហៅវាមតកោកាច់ហ្នឹងអាហ្នឹងវាឆ្លោយមាត់មិនដែរណាចារកម្មគេយកការពិតទៅប្រាប់គេថាអូនេះចារកម្មនោះចារកម្មគឺអត់មានទេនេះមួយហើយសូមបងប្អូនកូនក្មួយទាំងអស់ពីរឿងបញ្ហាខ្ញុំដាក់នៅក្នុងលិខិតមានបងប្អូនកូនក្មួយដែលស្រឡាញ់ទឹកចិត្តរបស់ខ្ញុំឆន្ទៈរបស់ខ្ញុំកន្លងហើយក៏ខំឃើញគេផុសតាយុទ្ធមានជាវីរៈបរោះអាយដនដែលហ៊ានលះបង់នៅទួលនីតិរបស់គាត់ណែឃើញខុសកំហុសលាលែងពីតំណែងអីហើយដល់ពេលអញ្ចឹងជាលើកទី1នៅក្នុងកម្ពុជាដល់ពេលអញ្ចឹងកូនក្មួយទាំងអស់ខ្ញុំអត់បានដឹងស្រាប់អាយុមិញខ្ញុំឃើញគេឆាតមកខ្ញុំទាំងអស់ថាខ្ញុំនឹងឃើញគេផុសអីអីអញ្ចឹងហើយសុខភាពឃើញតដើរដឹកដៃឃើញតដើរការគេវិរុងមួយទៅរោងមួយជួយញាតិដានទាំងអស់អញ្ចឹងទេគេចេះឲ្យសួរមកខ្ញុំខ្ញុំថាខ្ញុំអត់បានឃើញដែរព្រោះយុគមិញពាក់កណ្ដាលយុគខ្ញុំក៏ក្រោកមើលទៅអញ្ចឹងបានខ្ញុំថ្ងៃនេះខ្ញុំចេញឡាយដើម្បីជម្រាបប្រាប់បងប្អូនទាំងអស់ថាបុគ្គលខ្ញុំជាបុគ្គលសាធារណៈបុគ្គលខ្ញុំនេះម្នាក់នេះគឺឆន្ទៈខ្ញុំមិនអាចសរសេរពីខ្មៅទៅសកើតព្រោះខ្ញុំស្រាវជ្រាវថាដីនេះគឺជាដីរបស់ប្រជាជនឲ្យខ្ញុំសរសេរដាក់ដីអង្គការគឺខ្ញុំអត់មានចន្ទៈសរសេរទេអញ្ចឹងអ្វីដែលខ្ញុំបង្ខំចិត្តលាលែងពីតំណែងគឺជួបឧបតហេតុជួបច្រើនរឿងក៏ត្រូវខខស្រាវជ្រាវចុះឡើងចុះឡើងអាខអត់ត្រូវវិញហើយព្រោះចាប់បាក់ប៉ុនឬខ្សែអ្នកធំណាអូដីមណ្ឌលគិរីអញ្ចឹងស្រាវចុះស្រាវឡើងស្រាវប៉ះអ្នកកោខ្សែអ្នកធំអាខអាកដែលត្រូវនឹងទៅជាកខអខខវិញអញ្ចឹងអ្វីដែលឆន្ទៈរបស់ខ្ញុំមិនអាចអង្គុយលើកៅអីសោយសុកលើកំណត់ទុគ្រាហើយខ្ញុំឲ្យខ្ញុំទៅសេពីខ្មៅទៅសងខ្ញុំអត់ចេះទេម្ចាស់ថ្លៃខ្ញុំអត់ចេះទេជីវិតខ្ញុំម្ដាយខ្ញុំឪពុកខ្ញុំបង្កើតមកខ្ញុំចេះមានតែឆន្ទៈមួយស្មោះត្រង់ជាមួយរាជជាមួយបងប្អូនមិត្តភក្តិទាំងអស់ខ្ញុំគឺស្មោះត្រង់ដើម្បីអ្វីដែលខ្ញុំដោះស្រាយមិនបានគឺខ្ញុំអត់ធ្វើទេខ្ញុំអត់ធ្វើទុកកៅអីនឹងដើម្បីឲ្យអ្នកមានលទ្ធភាពដែលដោះស្រាយបានជូនទៀតទៅព្រោះខ្ញុំក៏មិនដឹងថាទីនោះទឹកដីកំពង់ស្ពឺស្រុកថ្ពងនោះគឺគាត់ដោះស្រាយយ៉ាងណាក៏ខ្ញុំមិនដឹងដែរប៉ុន្តែអារម្មណ៍ខ្ញុំទឹកចិត្តបេះដូងខ្ញុំនៅតែនឹករៀននៅទីនោះជានិច្ចដោយសារខ្ញុំដោះជូនគាត់បានហើយសូមបងប្អូនកូនក្មួយកុំទៅប្រៀបធៀបជាមួយតាយុនមីនក
ាត់ជាឃើញគាត់គេបរោះជាបរោះទី1នៅក្នុងកម្ពុជាជាអាយដលជាវីរៈបរោះដែលហ៊ានលះបង់តួនាទីរបស់គាត់ចេញពីការងារឃើញកំហុសគឺគាត់លាទៅលេងអានោះជារឿងរបស់គាត់ទេណែដូចខ្ញុំនិយាយដែរដែរថ្ងៃមុននៅឈៀងម៉ៃបាក់សុតអាគារភ្លឹបលោកឯងក្រុងជាប់គុកបាត់អានឹងដល់ពេលយើងតាយន់វិនយ៉ាងម៉េចក៏ខ្ញុំមិនដឹងដែរព្រោះអានឹងជាការយ៉ាងម៉េចយ៉ាងណាខ្ញុំមិនដឹងទេអានឹងជារឿងរបស់មុខរដ្ឋាភិបាលបុគ្គលខ្ញុំអត់ដឹងតែរឿងបុគ្គលខ្ញុំថាឃើញគេយកទៅផុសឃើញកូនក្មួយបងប្អូនកូនក្មួយទាំងអស់ដែលគ្រប់គ្រងដោយឆន្ទៈរបស់ខ្ញុំគាត់យកទៅផុសទេខ្ញុំអត់បានដឹងទេហើយក៏សូមអរគុណបងប្អូនកូនក្មួយដែលស្រឡាញ់នៅឆន្ទៈរបស់ខ្ញុំយករបស់ខ្ញុំយកទៅផុសក្នុងទីថាស្ត្រីទី1ដែលហ៊ានលះបង់លាលែងពីតំណែងពេលនោះគឺខ្ញុំមិនដឹងថាម៉េចមានតែដាក់សុខភាពបានឧបមាណមងគាត់ឲ្យជប់បើខ្ញុំមិនដាក់សុខភាពលាលែងទេគាត់ថាខ្ញុំអត់មានកំហុសអីរឿងអីខ្ញុំត្រូវជប់ណាដល់ពេលអញ្ចឹងទៅខ្ញុំមានដាក់ថាសុខភាពទេពេលនោះខ្ញុំដាក់ហើយខ្ញុំចេញតម្រង់ទៅខ្ញុំចេញអញ្ចឹងទេអានឹងរឿងប៉ុណ្ណឹងហើយរឿងផ្សេងទៀតរឿងផ្សេងទៀតកន្លងហើយដែលមានបញ្ហាកើតឡើងបញ្ហាទលេ4មុខអីដែលអ្នកឆាតនៅឆាតមករកខ្ញុំទៀតឬបញ្ហាទលេ4មុខនឹងខ្ញុំទៅការគេនៅទលេ4មុខនេះមានរឿងបែកច្រើនគឺប្រធានបទតែមួយទេប៉ុន្តែខ្ញុំសូមនិយាយតិចដែលអ្នកឆាតរបស់ខ្ញុំរឿងទលេ4មុខនេះទលេ4មុខខ្ញុំទៅការគេនេះក៏អត់ឃើញធ្វើទេសកម្មភាពដូចស្កាត់ឈឹងខ្ញុំមិនដឹងថាយ៉ាងម៉េចទេមិនដឹងថាបឡំយូរយូរទៅចាក់ដីយកទៀតក៏មិនដឹងឯណាប៉ុន្តែអ្នកទាំងអស់ប្រជាជនទាំងអស់ដឹងឮហើយកន្លែងទលេ4មុខហ្នឹងគឺដឹងទាំងអស់គ្នាហើយឯអាដាមខួនស្ដេចក៏ថាធ្វើស្មើជើងប៉ុន្តែខ្ញុំមិនដឹងថាឯអាដាមម៉េចក៏មិនធ្វើបានណូនៃ master plan សម្រាប់ឲ្យរៀបឃើញថាហ្នឹងគេធ្វើអីគម្រោងនេះមួយនេះមួយនេះមួយទាំងអាហ្នឹងគាត់ឆ្លើយចំក្រោយឲ្យទេប៉ុន្តែមួយទៀតរឿងនេះសូមបងប្អូនខាងកំពង់ឆ្នាំងណាខាងកំពង់ឆ្នាំងបែរជាសប្បាយចិត្តដែរថ្ងៃនេះខ្ញុំនឹងឲ្យរង្វាន់មួយខាងកំពង់ឆ្នាំងខាងកំពង់ឆ្នាំងមានអ្នកដែលឆាតមកខ្ញុំច្រើនរឿងបញ្ហាដីធ្លីសំអ្នកកំពង់ឆ្នាំងអ្នកណាដែលអត់ដីមេតាទៅមើលគេថាប្រធានឃុំនឹងគាត់ថាដីរបស់ខ្ញុំនៅកំពង់ឆ្នាំងទីតាំងគឺទីតាំងភូមិត្រពាំងប្រទេសឃុំស្វាយជ្រក់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងថ្ងៃដេកអត់បានទេដោយសាររឿងបញ្ហាដីនេះកើតឡើងថាខ្ញុំដេកខ្ញុំមាននៅកំពង់ឆ្នាំងថាប្រធានឃុំថាដីរបស់ខ្ញុំណាឈ្មោះហ៊ុនស៊ីណាតដីហ្នឹងគឺនៅឃុំហ្នឹងឯងបើសិនណាបងប្អូនណាទៅសួរឃុំហ្នឹងបើសិនណាដីរបស់ខ្ញុំមិនបាច់ទិញទេអ្នកដែលទាំងអស់គ្នាក្រក្រខ្ញុំសូមឲ្យអ្នកក្រចុះអ្នកដែលអត់មានដីទៅអញ្ជើញទៅយកទៅថាច្រើនហិកតាទីនោះយ៉ាងមេតាទៅយកណាខ្ញុំអានម្ដងទៀតទីតាំងភូមិត្រពាំងប្រទេសឃុំស្វាយជ្រក់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំង
ថាដីរបស់ខ្ញុំអញ្ចឹងទេមេតាទៅរកទីតាំងនឹងហើយចែកប្លង់គ្នាទៅណាលោកមេឃុំបើពិតជាដីរបស់ខ្ញុំមែនខ្លាចលោកបុគ្គលណាមួយដែលយកឈ្មោះខ្ញុំទៅកាងយកដីនោះហើយគេថាធ្វើស្រែលើខ្នងខ្ញុំណាចំពោះបុគ្គលខ្ញុំគឺមេតារៀបទាំងអស់ទៅមើលទីតាំងនឹងហើយកាត់ចែកគ្នាទៅប្រមាណអ្នកសំរុំយកទៅអានេះជារឿងដីនឹងហើយខ្ញុំក៏មានចំណុចមួយទៀតខ្ញុំបានទៅសៀមរាបថ្ងៃមុននិយាយរឿងច្រើនតិចព្រោះនិយាយចាស់ខ្ញុំនេះបានចេញឡាយហើយនិយាយថ្ងៃនេះនិយាយបានច្រើនតិចមានគេចូលមើលអត់ហ្នឹងណាកាលណាខ្ញុំទៅសៀមរាបពេលខ្ញុំទៅសៀមរាបនេះខ្ញុំមានបញ្ហាបងប្អូនខ្លះឆាតរបស់ខ្ញុំរឿងបញ្ហាប្លង់នៅទឹកដីបុរីសៀងណាមអ្នកដែលឆាតរបស់ខ្ញុំនេះគឺខ្ញុំមិនទទួលយកបានទេសូមប្អូនសូមក្មួយទាំងអស់ដែលឆាតរបស់ខ្ញុំពីរឿងបញ្ហាថាអេរហូតដល់ប្អូននាយករដ្ឋមន្ត្រីឆាតទៅហើយធ្វើហើយហេតុអីខាងសូរិយោដីខេត្តយូលុយសូមជម្រាបថាខ្ញុំទេទៅឲ្យគាត់ជួយធ្វើជាគុណប្រយោជន៍ជាគុណរបស់សូរិយោដីដែលគាត់ខំប្រដៃដល់ជើងហើយមេត្តាយូលុយទៅបងប្រថាត្រាអ្នកណាទុកទុកខ្ញុំទាំងអស់ក៏ត្រូវតែបងដូចគ្នាដែរណាប្រយ័ត្នដល់ពេលគេឡើងពន្ធទៀតតាំងតក្រោយទៅយកថាគេចេះចោលទៀតណាមេត្តាទៅយកប្លង់ឲ្យហើយរៀងខ្លួនទៅគេធ្វើឲ្យហើយអញ្ចឹងទេកុំមកលើកចំណុចខាងមីងមីងខ្ញុំណាមីងឯងឆាតទៅមីងឯងនឹងអន្តរាគមន៍ឲ្យបានធ្វើឲ្យប្លង់ដីហេតុអីឈ្មោះមីងឯងអ្នកធ្វើឲ្យហេតុអីបានខាងសូរិយោដីខេត្តសៀមរាបនឹងគាត់យកលុយពីខ្ញុំខ្ញុំថាក្មួយខុសហើយបុគ្គលណាក៏ដោយទាំងអស់រាជទាំងអស់នៅក្នុងបរិយាកាសទាំងអស់មិនមែនថាបរិយាកាសទេអ្នកណាក៏ដោយតែធ្វើប្លង់ហើយទើបត្រូវធ្វើតាបង់បង់គេហៅថាបង់បឋមត្រាយ៉ាងម៉េចនោះគឺគេបង់ពុនជូនរត់ណែអ្នកឯងគាត់បើហើយប៉ុណ្ណឹងពុនប៉ុណ្ណឹងគេដុតតែដុតជើងខំធ្វើឲ្យហើយណែអ្នកឯងដីស្រែដីអីគេមិនទាំងយកពុនផងណែបើទៅមើលនៅអាមេរិកមានតែមួយទេគឺឈោដកដង្ហើមតែគេអត់យកពុនណែពុនបឋមត្រាអ្នកណាក៏គេបង់ដែរអញ្ចឹងទេមេត្តាទៅយករស់រាន់ទៅយកណែកុំថាបងនាយករដ្ឋមន្ត្រីអន្តរាគមធ្វើហើយទៅយកលុយអត់ទេកាតព្វកិច្ចយើងគឺបងពុនទាំងខ្ញុំទាំងរាជទាំងអស់ត្រូវមានកាតព្វកិច្ចបងពុនប្រថាប់ត្រាជូនរដ្ឋណាហើយមួយមួយឆាតមកហើយឈប់ឆាតមកខ្ញុំទៀតមួយទៀតនៅខាងនាងនៅខាងបណ្ណន់នោះខ្ញុំបានប្រាប់ហើយនៅខាងស្រុកបណ្ណន់ណានៅខាងស្រុកបណ្ណន់ក្មួយស្រីក្មួយកំឆាតមកខ្ញុំមើលបញ្ហាប្តីរបស់ក្មួយថាมันបានឡើងទៅតុលាការរឿងមានស្រីក្មេងមានអីមេតាក្មួយខ្ញុំបានប្រាប់លើកដំបូងហើយលើកមុនហើយថារឿងបញ្ហាអំពើហិង្សារឿងអីក្មួយទេទៅលោកជំទាវមរកតញ៉ែមរកតទៅខាងក្រសួងកិច្ចការនារីបញ្ហាក្នុងគ្រួសារអញ្ចឹងទេអ្វីៗដែលកើតឡើងកុំខ្ញុំលាលែងពីតំណែងខ្ញុំមកធ្វើជារាជ
ខ្ញុំស្រួលដើរហើយខ្ញុំចង់ទៅណាបានណាខ្ញុំអត់មានបញ្ហាអីទេហើយខ្ញុំម្យ៉ាងទៀតខ្ញុំក៏ចាស់ហើយដែរខ្ញុំទុកឱកាសដែលខ្ញុំគ្មានលទ្ធភាពដោះជូនប្រជាជនខ្ញុំគ្មានលទ្ធភាពដោះជូនរាជនៅទីនោះខ្ញុំលាចេញគឺមិនមែនមកពីសុខភាពខ្ញុំទេប៉ុន្តែការដាក់សុខភាពនេះគឺដាក់ដើម្បីឲ្យជំទាវឧបកគាត់ដាច់ខាតត្រូវជួងជំសញ្ញាជួងខ្ញុំអញ្ចឹងមានតែប៉ុណ្្នឹងទេហើយខ្ញុំអត់មានអីវែងឆ្ងាយទេប្រណិនិកអ្នកទាំងអស់គ្នាបងប្អូនកូនក្មួយគ្រប់ខែខែក្រុមដែលមានទំនុកចិត្តលើយាយចាស់ខ្ញុំម្នាក់នេះហើយគណិតអ្នកនៅនាយសមុទ្រទាំងអស់បែបខែក្រោយទៅលេងឲ្យអូស្ត្រាលីអីដឹកអ្នកទាំងអស់គ្នាឲ្យមុននឹងមិនចប់ទៅសូមចូលរួមរំលែកទុក្ខក្រុមគ្រួសារសពនៃសពទាំងអស់ដែលបានចែកឋាននៅទីក្រុងកំពង់សោមដែលបាក់អាគារនេះទៅសូមចូលរួមរំលែកទុក្ខក្រុមគ្រួសារសពនៃសពទាំងអស់ហើយក៏សូមជូនពរនិងសូមបួងសួងទោសបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកលើកម្ពុជាដែលថែរក្សានៅកម្ពុជាសូមឲ្យថែរក្សាសុខភាពថ្នាក់ដឹកនាំទាំងអស់ពិសេសថ្នាក់ដឹកនាំប្រមុខរដ្ឋាភិបាលសម្ដេចហ៊ុនសែននិងសម្ដេចគតិប្រឌិតនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់ឲ្យសុខនិងចម្រើនទាំងអស់ខ្ញុំបញ្ចប់ការឡាយរបស់ខ្ញុំ